Okay, and good afternoon everyone. How are you today? I hope you are all fine. And today we gonna learn the questions. ជំរាបសួរអ្នកនរគ្នាថ្ងៃនេះយើងមកជួបខ្ញុំម្ដងទៀតហើយថ្ងៃនេះយើងរៀនអំពីសំណួរអូខេដើម្បីចេះនិយាយភាសាអង់គ្លេសក៏យើងត្រូវចេះសំណួរមុនដែរអូខេតោះអញ្ចឹងកុំឲ្យខាតពេលយូរចូលទៅវីដេអូខ្ញុំទាំងអស់គ្នាអូខេ Look at the whiteboard. Okay, here the questions. So there are two kinds of questions. We call yes no questions and WA question. In WA question we can call information question. Information question. Like form អញ្ចឹងក៏បានអូខេអញ្ចឹងសំណួរមានពីរប្រភេទគឺជាសំណួរបែប yes no question ជាសំណួរបែបសួរឆ្លើយចម្លើយគឺ yes and no ឧទាហរណ៍ Are you a student? Are you a student? ចម្លើយប្រសិនបើយើងជា student យើងឆ្លើយអូខេអញ្ចឹងប្រសិនបើយើងជា sir ចម្លើយគឺយើងឆ្លើយតែ yes and no Are you a student ចម្លើយគឺ yes I am no I'm not Okay Do they study English? Do they study English? Okay កន្លងមកឃើញខ្ញុំពេលខ្ញុំបរៀនកូនសិស្សឃើញមាន mistake បង្កើត mistake ជាច្រើនកន្លែងហ្នឹង Do they study English? គាត់ឆ្លើយ Yes I study No I'm not study អញ្ចឹងទៅក៏ពិតឆ្លើយអញ្ចឹងគឺអត់ត្រូវណាអញ្ចឹង yes no question គឺយើងយក have មកយើង do មកជួយមែនទេឲ្យបង្កើតសំណួរអញ្ចឹងយើងត្រូវឆ្លើយមកវិញគឺ they do បើគាត់បើពួកគេមិនរៀនទេ no they don't Okay ខាងក្រោម Can she sing a song Can she sing a song យើងឆ្លើយ yes she sing No she cannot sing ណាអញ្ចឹងយើងឆ្លើយថា yeah she can No she can not Okay អញ្ចឹងយើងឃើញ are do and can ជា modal verb អូខេអញ្ចឹងយើងឃើញ Are you a student ចម្លើយគឺបើគេហៅវាជាប្រភេទ yes no question ដោយសារចម្លើយវាគឺយើងឆ្លើយ answers is yes and no so we call this kind of question yes no question មានប្រភេទសំណួរជាច្រើនអញ្ចឹងខ្ញុំយកតែពីរនេះទេ yes no question and WA question ឬក៏យើងអាច call ថា information question អូខេងាយស្រួលណាស់កន្លែងនេះណាបើសិនជាកិរិយាសព្ទនឹង to be ទៅទៀតថា I am a student ចឹងយើងយកមក Are you a student Okay Do they study English Yes they do No they don't Can she sing a song Yes she can No she cannot អញ្ចឹងចុះ WA question វិញអូខេមានច្រើនជាងនឹងទៀតប៉ុន្តែ list down តែប៉ុណ្ណេះសិនតោះ what យើងមើល what គឺប្រើសម្រាប់សួរ ask for something ask for something when ask for time will ask for place សួរទីកន្លែង which ask for choice why ask for reason
reason who are for a person okay ហើយសួរចំនួនណាអញ្ចឹងយើងមើល okay what យើងប្រើ ask for something អញ្ចឹងយើងមើល what ask for something មានន័យសួររបស់អីមួយសួរអ្វីមួយគេប្រើ what example what is this តើនេះគឺជាអ្វី it is a marker to ask for something okay ask for something complete question mark ផងណាអញ្ចឹង what is your name it means something here គឺ ask for ឈ្មោះ name ឈ្មោះ what is your name អញ្ចឹងចម្លើយយើងអាចឆ្លើយ yes or no បានទេអត់ទេចម្លើយវា not yes my name is ណាគឺ what is your name my name is Saron okay what did you do I did my homework យើងអត់ឆ្លើយ yes or no ទេកន្លែងហ្នឹង when ask for a time អញ្ចឹងនៅពេលដែលយើងចង់ដឹងថាគេធ្វើអីមួយនៅពេលណាយើងត្រូវនឹកឃើញ when សិនឧទាហរណ៍ណែទៅសាលាពេលណា when do you go to school ណែធ្វើកិច្ចការងារផ្ទះនៅពេលណា when did you do homework ណែចូលគេងនៅពេលណា when did you go to sleep okay វាប្រសិនបើចង់ដឹងទីតាំងឬកន្លែងយើងត្រូវប្រើនឹកឃើញសំណួរវាតើគេទៅណា where do you go តើអ្នកទៅណា okay where do you live តើអ្នករស់នៅឯណា where do you study តើអ្នករៀននៅឯណា okay where do you do homework តើអ្នកធ្វើកិច្ចការងារផ្ទះនៅឯណាអញ្ចឹងឲ្យទៅតាក់ទងនឹងទីតាំងទីកន្លែងគេប្រើវា which គឺជម្រើសអូខេជាធម្មតាគេប្រើវាជាជម្រើសអូខេដូចខ្ញុំមាន marker អញ្ចឹងហើយចង់ឲ្យយើងមួយទេអញ្ចឹងក្នុងហ្នឹងវាមានជម្រើសអញ្ចឹង red and blue អញ្ចឹងជម្រើសយើងជ្រើសរើសតែមួយអញ្ចឹងប្រសិនបើយើងយក which one do you want which markers do you want ដល់ទៀត which markers do you want អញ្ចឹងកន្លែងហ្នឹងគេសួរជម្រើសឲ្យតែជម្រើសណាថែមមក wise ឲ្យតែសួររកហេតុផល reason នេះតែថាហេតុផលណាឲ្យតែសួររកហេតុផលគឺយើងប្រើ why អូខេ why do you go to Phnom Penh ហេតុអីបានយើងទៅភ្នំពេញ why do you study English ហេតុអីបានយើងរៀនភាសាអង់គ្លេស why do you love me ហេតុអីបានអ្នកឯងស្រឡាញ់ខ្ញុំចម្លើយរបស់វាគឺផ្ដើមដោយ because okay why do you study English because I want to speak with foreigners because English is an international language which used all over the world okay អញ្ចឹងយើងឆ្លើយចម្លើយវាគឺផ្ដើមដោយពាក្យ because ណា because ដោយសារវាជាសួរហេតុផលពីព្រោះណាពីព្រោះ who គេសួរមនុស្សតើជានរណាយើងឧទាហរណ៍ who are you តើអ្នកជានរណា I am Saron who is she is a doctor okay she is a doctor whose are they តើពួកគេជានរណា they are my student okay
ចំពោះ how នេះយើងប្រើបានច្រើនសួរដូចតែជាខ្មែរថាដូចម្ដេច how are you I am fine ទេ how are you how are you I am okay not bad not good okay how អញ្ចឹង how នោះប្រើបានច្រើន how many and how much how many and how much នេះគេប្រើសម្រាប់ចំនួន how many students are there in the class តើមានសិស្សប៉ុន្មាននាក់នៅក្នុងថ្នាក់នេះ how many students are there in the class okay how much money do you have how much money do you have ចឹង how many គេប្រើជាមួយ count noun សម្រាប់រាប់ចំនួននាមដែលអាចរាប់បាន how much គេប្រើជាមួយ uncount noun នាមដែលមិនអាចរាប់បានវាមាន how long សួរប្រវែង how tall សួរកម្ពស់ okay how tall are you តើអ្នកកម្ពស់ប៉ុន្មាន okay how long have you studied English តើរយៈពេលប៉ុន្មានហើយដែលអ្នករៀនភាសាអង់គ្លេសនៅទីនេះ okay how long have you studied English here យើងប្រើ how far សម្រាប់សួរប្រវែង okay how fast សួរប្រវែងដែរណា how far how fast it is from តាកែវ to Phnom Penh okay តើវាមានប្រវែងប៉ុន្មានពីតាកែវទៅភ្នំពេញ okay យើងប្រើ how far how long បូកចូលគ្នាមកអញ្ចឹង how many how much ឬក៏ how are you តើអ្នកសប្បាយជាទេណាដល់ពេល how to វាមិនមែនជាសំណួរនេះ how to តែថារបៀបI know how to cook ខ្ញុំដឹងពីរបៀបចម្អិនអាហារមែនទេអញ្ចឹង I know how to cook I know how to teach English ខ្ញុំដឹងពីរបៀបបង្រៀនភាសាអង់គ្លេស Okay WA question ម្ដងទៀតមានពីរ Okay យើងសល់មួយចុងក្រោយគេគឺយើងប្រើ how Okay how នេះច្រើនណាស់ប៉ុន្តែខ្ញុំសុំទុកខាងក្រោយhow យើងសួរពីប្រែថាដូចម្ដេច how ប្រែថាដូចម្ដេច Okay how ដូចម្ដេច How are you How are you តើអ្នកសុខសប្បាយជាទេឬក៏តើអ្នកដូចម្ដេច mean I am good I'm okay okay how ក៏ចូលទៅក្នុង information question ដូចគ្នាណាពាក្យផ្ដើមដោយ WH ទេប៉ុន្តែគេចាត់ចូលវាទៅក្នុង WH question ដូចគ្នាដោយសារយើងប្រើ how ហ្នឹងដើម្បីសួររាល់ចំនួនដូចគ្នាអញ្ចឹងវាអត់ដើមដោយ WH ទេប៉ុន្តែយើងប្រើ how ហ្នឹងសម្រាប់សួររាល់ចំនួនដូចគ្នាអញ្ចឹងយើងហៅថា information question យើង how are you អត់អាចឆ្លើយ yes ឬក៏ no ទេអញ្ចឹងយើងឆ្លើយ I am fine I'm not bad not good okay etc okay តែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាអាច comment ជាទៅសេសំណួរជាង yes no question and WA question នៅខាងក្រោមវីដេអូរបស់ខ្ញុំ to make sure you understand or not okay to sum up today we study two kind of question the first is yes no question example are you a student yes I am no I'm not do you study English yes I do no I don't can you sing a song yes I can no I can't Tiếpគឺ WA questions second WA question we have what for something what is your name when do you study where do you study
which language do you study why what reason why do you study English and how it okay សាក comment ខាងក្រោមវីដេអូសរសេរសំណួរយើងមានតែប៉ុណ្្នឹងទេបើមានខុសឆ្គងសូមខន្តីអភ័យទោសផងអូខេ bye bye